ស៊ឺសុធិរាញញឹមបាត់មាត់មិនចិត្តក្រោយពេលដែលបានតបតែងខ្លួនទៅចូលរួមពិធីមង្គលការមួយនេះបងប្អូនជាទីគោរពរាប់អានក្រោយពេលដែលមេជភ្លៀងគឺត្រូវបានស្រឡះស៊ឺសុធិរាមួយរយៈពេលមុនគឺតាំងតែងយ៉ាងខ្លាំងជាពិសេសមានបញ្ហាជាបន្តបន្ទាប់នៅក្នុងក្រុមគ្រួសារតាំងតែពីលែងលះស្វាមីនឹងចំភាក់លុយគេរាប់សិបម៉ឺនដុល្លារនិងមិនត្រឹមតែបំណុលអីសាសតតុងទីនស្រាប់តែមួយរយៈចុងក្រោយនេះ បន្ទាប់ពីមានការជួយពីឯកឥត្តមរដ្ឋមន្ត្រីក្រសួងព័ត៌មានផ្ដាល់ឲ្យនៅផ្ទះមួយខ្នងនឹងក៏ដូចជាមានទាំងអ្នកផ្ដាល់ដីមួយលោឲ្យថែមទៀតរដ្ឋមន្ត្រីតាំងពីបច្ចុប្បន្ននេះស្រាប់តែអ្នកនាងសឿសុធិរាបានប្រែមុខមាត់ថ្មីគឺញញឹមស្រស់បោះជាងមុនហើយមានកੈវិការបែបរវើរវាយដូចពីមុនចាស់ដែរបង្កឲ្យមានការកោតសរសើរថា សឿសុធិរាធ្វើចិត្តបានហើយក្រឡពេលដែលអវ័យអវ័យហ3ដូចជាប្រកក្តីដូចដើមវិញដូចចំណោកម្មអីប្រិយមិត្តរបស់យើងរងចាំយូសូមមេត្តាជួយ subscribe នឹង like ដើម្បីទទួលបាននព័ត៌មានថ្មីថ្មីបន្តតាមទៀតជាការពិតណាស់ក្រឡពេលថ្មីថ្មីនេះអ្នកនាងសឿសុធិរាកំពុងតែមានជំងឺប្រចាំកាយនឹងមិនតាន់ជាសះស្បើយដូចដើមណឡើយទេហើយដូចនេះហើយ តើបនាងមិនទាន់អាចចូលរួមប្រឡងនៅក្នុងវិស័យសិល្បៈដោយដ ாம் វិញបាននោះក្រ ாய் ពេលដែលម្ដាយឪពុកកំពុងតែធ្លាក់ខ្លួនលំបាកគេនឹងក៏បានឃើញស្រីច្បងរបស់អ្នកនាងដែលមានឈ្មោះថាសំពូនតារាភិមានគឺជាកូនដែលចាញ់អំពីគន្លងថោះអាចាញ់មករកលុញនិងជួយម្ដាយ ទាំងវិញខ្មែងតាមរយៈការថតឬការសំដែងរឿងនានាទៅតាមតម្រូវការរបស់ម្ចាស់ក្រុមហ៊ុនតូចធំនោះយ៉ាងណាដោយឡែកបើយើងក្រឡេកទៅមើលសមត្ថភាពរបស់កូនស្រីអ្នកនាងសូសុធិរាវិញគឺមិនចាញ់ម្ដាយឪពុកប៉ុន្មាននោះទេទោះបីជាកុមារីរូបនេះនៅខ្មែងក៏ពិតមែនប៉ុន្តែពីមានគឺចេះលេងភ្លេងចេះទាំងច្រៀងនិងសំដែងបានយ៉ាងល្អប្រសើរតាមទីផង ជាស្ដែងផងណៃណូគឺនៅពេលថ្មីថ្មីនេះគេក៏បានអង្កេតឃើញថាសួរសុធិរាហាបីដូចជាសំភាយចាត់ឡើងវិញក្រោយពេលដែលរោគនាងជួបបញ្ហាក្រៀមក្រំនិងមិនត្រឹមតែប៉ណ្ណោះប្រៀបបានដូចជាផ្ការស់ផ្ការយរហូតដល់បន្ទាប់ពីម្ដាយជាទីស្រឡាញ់និងសំណាប់ចិត្តបានលាចាក់លោកតើនិងស្វាមីរបស់នាងបានលែងលះគ្នាពេលនេះមូលហេតុដែលធ្វើឲ្យសួរសុធិរាគឺកោសបុះមួយរយៈដោយដូនជីនោះ តែអ្វីដែលកាន់តែធ្វើឲ្យមហាជនសប្បាយចិត្តស៊ូសធិរាគឺបានបង្រាញ់មុខនៅលើកម្មវិធីមង្គលការក្បួយប្រុសប្រកបដោយទឹកមុខញញឹមញញែងនិងមានទាំងការតបតែងខ្លួនយ៉ាងស្រះស្អាតគួរឲ្យចាប់អារម្មណ៍និងគួរឲ្យកោតសរសើរថែមទៀតផងដែរជាមួយនឹងសកម្មភាពរបស់នាងគឺស្រះបោះជាងមុនហើយមានភៀបតាំងតែងដោយពីមុនទៀតហើយដែលធ្វើឲ្យแฟนៗជាច្រើនបានលើកសរសើរថាស៊ូសធិរានៅពេលនេះនាងធ្វើចិត្តបានហើយប៉ាត់ជាគួរឲ្យកោតសរសើរខ្លាំងណាស់ ហើយវាក៏ជារឿងដល់កម្រមួយផងដែរសម្រាប់នាងដោយចំណុចព័ត៌មាននេះមានប្រណាំងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ subscribe នឹង like